ឥឡូវជូនខ្ញុំទៅដល់ផ្ទះដែលចែស្នាក់នៅចាខ្ញុំជូនកមកបេចាបាត់ទៅណាចាអូយលោកឲ្យលោកក្តៅណាស់លោកអើយតះតះតះចាំពូឲ្យនំញ៉ាំណាញ៉ាំនំអត់ផ្លាតសួស្តីបងប្អូនអរគ្នាថ្ងៃនេះមកឆ្លងកាត់ទីកន្លែងនេះគឺរៀងយប់តិចអធិស្ឋានផងបាទព្រោះ6កន្លះជាងហើយព្រោះខ្ញុំត្រូវមកកាងារខ្ញុំឈៀតចូលមកសួរសុខទុក្ខនេះព្រះសួរបងសុខសប្បាយហើយបងព្រះសួរមកមុខតិចបងប្អូនខ្ញុំដាក់ភ្លើងឡានទេបងប្អូនអស់ទេមកចូលជុំនេះបាទបាទដល់សារវាយប់ហើយបងប្អូនអធិស្ឋានផងបាទប្រហែលមកថ្ងៃហ្នឹងប្រហែលជាអាចជាប្រហែលថ្ងៃទៀតវាយូរអញ្ចឹងដែលខ្ញុំនឹកឃើញខ្ញុំបានទិញស្បៀងអាហារប៉ុន្តែអត់មានកោទេដែលថាមកកាលពីថ្ងៃមុនហ្នឹងខ្ញុំបានមកជាមួយបងស្រីជំទាវចែកអង្គរ 2B ហើយវាច្រើនហើយក៏មកយ៉ាយើងយកមកបន្ថែមទៀតវាគ្រាក្រៅកដៅកាត់វាច្រើនអញ្ចឹងចែកតែសំភារៈតិចៗនឹងឲ្យស្បៀងអាហារសម្រាប់ហូបចុកនឹងឲ្យថវិកាដូចខ្ញុំនិយាយប្រាប់អញ្ចឹងខ្ញុំនឹងចុះមកបន្តបន្តទៀតចែកជូនដល់គាត់បាទហ្នឹងហើយបាទអញ្ចឹងមិនសុខសប្បាយបាទបងហើយទៅធ្វើការថ្ងៃហ្នឹងបងអឺអត់ស្រួលខ្លួនថ្ងៃហ្នឹងអត់បានទៅបងហើយទៅណាត្រូវអេតចាយអត់ថ្ងៃហ្នឹងខ្ញុំអត់បានតែចាស់ណាស់មកចាំកាត់ហើយចុះអឺអូននេះមកចៃដេះរៀងអូសាស្ត្រាជាងមុនអាការលើកទី1ខ្ញុំមកជួយអត់អីទេលើកទី2ដែលចុះមកជាមួយបងស្រីជំទាវហ្នឹងឈឺឥឡូវតាប៉ែតបានធូរស្បើយអស់នៅរៀងធូរណារៀងធូរហើយបានលាដៃហុចដៃឲ្យខ្ញុំចាប់បើមកលើកទី2ចែកណោយថ្ងៃមុនហ្នឹងគឺចប់បណ្ដោយគាត់អត់មានកម្លាំងកាហែងបាទក្តៅខ្លួនបាទឥឡូវរៀងធូរណាញ៉ាំនំអត់ហ៎ញ៉ាំនំអត់ចាំដៃមកពោះឥឡូវមកទៅយកនេះមកខ្ញុំតិចបាទទៅយកស្បៀងអាហារដែលមានអាម៉ាម៉ានោះបងប្អូនអត់បានត្រៀមទុកទេហើយរៀងរងឹតតិចឲ្យបងប្អូនអធិស្ឋានផងបងប្អូនអើយបាទហ្នឹងហើយខ្ញុំបាទសូមថ្លែងអំណរអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានចូលរួមបាទទី1បងស្រីបាទបងស្រីម៉ែនកែវស្រីពួនបាទនិងបងប្រុសថាច់ផល្លាព្រោះនៅសហរដ្ឋអាមេរិកចំនួន100ដុល្លារទី2បងស្រីធីតាវិននិងបងស្រីលក្ខិណាវិនចំនួន200ដុល្លារតែបងបានឲ្យខ្ញុំដកបាទចាក់សាំងឡានផ្សេងផ្សេងជូនជាសកុនហូបអីតាមផ្លូវអញ្ចឹងណាបងឲ្យខ្ញុំដកប្រមាណក៏ដកទៅតាមអ្វីដែលអាចធ្វើទៅបានអរគុណច្រើនមែនតែនបាទនិងទី3គឺបងប្អូនសប្បុរសជនយើងទាំងអស់ដែលនៅក្នុងប្រទេសកម្ពុជាប្រទេសខ្មែរហ្នឹងដែលគាត់បានចូលរួមតាមរយៈការពីវីដេអូមុនហ្នឹងបាទហ្នឹងហើយហើយខ្ញុំនៅមកម្ដងទៀតបងប្អូនណាដូចខ្ញុំបញ្ជាក់ប្រាប់អញ្ចឹងខ្ញុំមិនអាចឲ្យថវិកាគាត់ទាំងដុលបានទេខ្ញុំខ្លាចតែឲ្យទៅគឺអស់ហើយមួយយ៉ាងវិញទៀតគឺខាត់កំពង់ចាមគឺជាខាត់របស់ខ្ញុំខ្ញុំអាសាចេញចូលបងប្អូនអញ្ចឹងកន្លះខែឬមួយក៏ទៅមួយខែទៅខ្ញុំមកម្ដងបាទទិញជាស្បៀងអាហារនិងផ្ដល់ជាថវិកាដែលសល់អញ្ចឹងណាអញ្ចឹងលើកនេះគឺខ្ញុំបានទិញរបស់របរផ្សេងផ្សេងនិងជូនថវិកាគាត់ចំនួន200,000រៀលណាបាទហើយនឹងកន្លះខែក្រោយឬមួយក៏មួយខែក្រោយទៀតខ្ញុំនឹងចុះត្រឡប់មកម្ដងទៀតបើដូចខ្ញុំនិយាយប្រាប់អញ្ចឹងខ្ញុំអាសាមកទិញអាវ៉ាន់លក់នៅខាត់កំពង់ចាមខ្ញុំនឹងឈៀងចូលជួយគាត់ហើយតែថ្ងៃនេះគឺរៀងយប់តិចបងប្អូនណាអធិស្ឋានផងបាទហ្នឹងហើយអញ្ចឹងសូមបងប្អូនដែលបានលើឈ្មោះនិងបងប្អូនដែលបានចូលរួមជាមួយខ្ញុំតាមរយៈ account ABA ACDA ផ្សេងផ្សេងតាម page ហ្នឹងបើបានឃើញនៅវីដេអូនេះហើយសូមអនុមោទនាទទួលយកបុណ្យមួយនេះផង
អរគុណច្រើនមែនតែនសម្រាប់ទឹកចិត្តមួយនេះហើយខ្ញុំអត់បានទិញជាងកោទេដោយសារទើបថ្ងៃមុនខ្ញុំមកជួយពួកគាត់ជាមួយបងស្រីជំទាវទិញកោ2 3ឲ្យបងប្អូនណាអញ្ចឹងខ្លាចទិញច្រើនពេកនាំតែវាអញ្ចឹងចុះអញ្ចឹងនៅច្រើនហើយខ្ញុំទិញបានតែប៉ុណ្្នឹងទេបាទនឹងបន្ថែមថវិកាបន្តិចទៀតបាទ20ម៉ឺនរៀលជូនដល់គាត់បន្ថែមទៀតអរគុណច្រើនហើយអង្គរមកបេវា30គីឡូអញ្ចឹងថ្ងៃនេះខ្ញុំមកបន្ថែមទៀតណាជួយឲ្យប៉ម្ចាស់ចំនួនយើងទៅអត់ប៉បងជួយស្វាយហោះស៊ីបានបងជួយខ្ញុំហោះស៊ីមានបានប្រជាជុំឲ្យគាត់ក៏មកឈឺស្កាត់អីបាទសាធុសាធុជូនប៉បងប្អូនទាំងអស់គ្នាដែលតែតែចូលរួមចែកចំណែកជួយដល់បងប្អូនយើងអ្នកដែលលំបាកណាបងប្អូនទាំងអស់គ្នាឲ្យយើងបានបុណ្យទាំងអស់គ្នាស្មើស្មើគ្នាបងប្អូនអានេះខ្ញុំឆ្លៀតទេបងប្អូនអើយវាយប់ហើយយប់ហើយតែបើមិនឆ្លៀតគឺអត់កើតទេបាទត្រូវតែឆ្លៀតបើអត់ឆ្លៀតប្រហែលជាខ្ទង់កន្លះខែទៀតហ៎បានចុះមកអញ្ចឹងបាទមើលទៅមិនសូវជាច្បាស់អាជាស្ដាយផងភ្លើងកាមេរ៉ាផងភ្លើងអីផងបាទបាទ1 2 3 4 5 6 7 9 10 1 2 3 4ខ្ញុំជូន20ម៉ឺនណា20ម៉ឺនទៀតហើយបើកូនត្រូវយកមើលជំងឺឲ្យដាច់ណាងាយទេបាទប្រាប់ឲ្យចាំមួយកូនឲ្យចាំណាលើមើលពេទ្យខ្ញុំឲ្យលុយយកសំខាន់គឺសុខភាពមុនគេបាទថ្ងៃនេះរៀងនេះជាងមុនបាទស្រស់ស្រាយជាងមុនអាការលើកទី2ដែលមកចែកដឹងបងប្អូនហើយនេះសบายចិត្តអត់ញ៉ាំអត់ញ៉ាំចង់ញ៉ាំអីអត់ញ៉ាំញ៉ាំដល់កោឆៅហ៎ឥឡូវរៀងទូស្បោយថ្ងៃមុនយកឲ្យប៉ែតមើលគេថាឈឺអីចាយខ្លួននឹងឈឺបអត់បងប្អូនហើយអត់មានលុយទៅព្យាបាលហើយក្មេងហើយត្រូវក្តៅទៀតដើរចុះដើររើអេតចាយបងប្អូនក្តារថ្ងៃក្តៅមិនធម្មតាទេបាទនេះឥឡូវជូន20ម៉ឺនទៀតណាជួរទុកប្រើការឲ្យសំស្របណាបងណាបាទហើយកន្លះខែក្រោយទៀតអាចជួបទៀតហើយមកទៀតហើយបាទដូចខ្ញុំនិយាយប្រាប់ចឹងបងប្អូនទាំងអស់គ្នាបាទខ្ញុំនឹងចុះមកមើលសួរសុខទុក្ខគាត់រហូតហើយជួយនេះគឺជួយចំកោដៅគាត់ក្រពត់លំបាកពត់កាមេរ៉ាមើលតែអ៊ំហ្នឹងអ៊ំក៏ថាជួយនេះជួយចំកោដៅបាទចំក្រពត់ហើយបាទមានពូទេបាទបងប្អូនទាំងអស់គ្នាបាទអ៊ំនេះចប់ហើយចឹងអូបាទអ៊ំបាទអរគុណនេះទទួលលុយណាឃ្លានអីទិញហូបណាបងថ្ងៃហ្នឹងបែរហូបបាយហូបបាយមានទិញថ្ងៃគេដល់ណាដល់ណាមានទាកាប់ទាអាំងអីហ្មងកាប់អីតោទឹកដាវទឹកដែរឥឡូវសំណុំពតទិញមួយហូបហ្នឹងណាកុំកុហកខ្ញុំណាទិញមួយអាហូបមួយគ្រួសារពុកអីឲ្យឆ្ងាញ់មកពេលហ្នឹងណាហើយសល់លុយប្រហែលទុកតាមហ្នឹងទៀតណាបាទចាំអរគុណណាអរគុណដល់បងប្អូនម្ចាស់ជំនួយទាំងអស់ដែលតែងតែចែកម្លែកធ្វើបុណ្យធ្វើអំពើល្អមួយនេះខ្ញុំបាទសូមវាសនាអរគុណច្រើនមែនតើសូមឲ្យបុណ្យនេះបានទៅដល់ម្ចាស់ជំនួយអ្នកបានជួយក៏ដូចជាមិនបានជួយមិនស្អប់ខ្ពើមើងាយទៅដល់អ្នកក្រឲ្យយើងបានកសបផលបុណ្យទាំងអស់គ្នាធំធេងណាបងប្អូនការធ្វើទានមួយនេះគេហៅថាធ្វើបន់ហើយធ្វើទៀនទៀតបានបន់មហាធំធេងណាស់ដំភើបចិត្តក្រៃលែងមែនតើសម្រាប់ការធ្វើបន់ជួយទៅដល់អ្នកក្របាទចឹងអរគុណបងប្អូនណាព្រោះខ្ញុំផ្លូវឆ្ងាយខ្ញុំប្រញាប់ធ្វើដំណើរទៀតហេបងប្អូនគាត់មកមើលច្រើននេះមើលទីមើលគាត់មកសិតតែអ្នកគាំទ្របាទនៅអំពើល្អបាទយប់ស្មាននេះហ្នឹងគាត់នៅចុះមកមើលទៀតបាទហ្នឹងហើយបាទបាទតតហ្មងចឹងអរគុណណាជម្រាបលាសុខសប្បាយសូមឲ្យបន់មួយនេះបានទៅដល់ពួកខ្ញុំនិងបងប្អូនទាំងអស់គ្នាហើយកុំឲ្យពួកខ្ញុំស្គាល់ពាក្យថាក្រឲ្យតោះខោស៊ីកាន់តែមានទៅ
និងសុខភាពល្អដើរធ្វើបន់ធ្វើទៀតជួយដល់ប្រជាជនខ្មែរបន្ថែមទៀតអរគុណច្រើនមែនតើជំរាបលាបងណាជំរាបលាពួកអីឥឡូវពងឡាវពោះខ្លាំងបងប្អូនបាទហេវមែនតើបាទមានអមជំរាបលាអមណាបាទអញ្ចឹងកុំភ្លេចណាអញ្ចឹងយ៉ាខ្ញុំឲ្យអ្នកភូមិមើលអញ្ចឹងចប់ពីហ្នឹងទៅទៅទិញមាន់កាប់ឯទៀតកាប់មួយហូបងាយនឹងឲ្យឆ្ងាញ់ណាតាមការសំណពតាមអញ្ចឹងទេអសធាណាបងកុំកុហកណាបាទខ្ញុំចង់ឲ្យឆ្ងាញ់មកពេលហ្នឹងបាទតែសារខ្ញុំមកនេះគឺចាច់បាទដល់ហើយអញ្ចឹងកុំភ្លេចណាបាទយើងអរគុណជំរាបលាអបតអស់គ្នាជំរាបលាសុខសប្បាយបាទចាប់បនអំផងណាបាទបាទបាទអរគុណខ្លះអត់ចេញខ្លះ